ដោយជាពូទិស័តលោកកើតជាមហាធម្មបាលជាតកមន័យថារឿងរ៉ាវដែលព្រះអង្គលោកត្រួតត្រងធម៌មានធម៌ក្នុងខ្លួនកាលព្រះអង្គបានត្រាស់ដឹងឡើងថ្មីថ្មីព្រះអង្គទើបប្រោះពុទ្ធបិតាព្រះអង្គបានរៀបចំចង្ហាន់បិណ្ឌបាតបកេតតពិភពសង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធាននិងបរិវារជាច្រើនព្រះអង្គ ហើយច្រើនព្រះអង្គហើយព្រះអង្គសំដែងអំពីអតីតនិទានលើកឡើងដែលពុទ្ធបិតារបស់ព្រះអង្គលើកឡើងថាកាលព្រះអង្គមិនទាន់បានត្រាស់ដឹងនៅជាសិទ្ធិធម៌នឹងមានទេវតាមកអង្គមកប្រាប់ខ្ញុំព្រះអង្គថាព្រះអង្គស្លាប់ហើយណាយើងអត់ជឿថាព្រះអង្គសោយទីបង្គួតព្រះអង្គស្លាប់ទេបានព្រះសម្មាសម្ពុទ្ធព្រះអង្គថា ពុទ្ធបិតាមហាបពុតណាមហារាជព្រះបិតាមិនមែនទើបតែមិនជឿថាអាត្មាភាពនឹងស្លាប់នៅក្នុងតែជាតិនឹងទេព្រះអង្គមិនជឿនឹងតាំងពីអតីតជាតិមកក៏ព្រះអង្គអត់ជឿដែរអត់ជឿយ៉ាងម៉េចអត់ជឿថាតកោរបស់ខ្លួននឹងស្លាប់ពីក្មេងបានព្រះសម្មាសម្ពុទ្ធលើកអំពី តែតនិទានកាលដែលព្រះអង្គនឹងបិតាព្រះអង្គនៅជាពោធិសត្វនៅក្នុងកំណើតជាធម្មបាលហើយជាក្នុងកំណើតជាធម្មបាលហ្នឹងមកពីសង្ឃសង្ខេបនៅរឿងហ្នឹងគឺធម៌នាំឲ្យមនុស្សមានអាយុវែងមិនស្លាប់ពីក្មេងតែត្រកូលរបស់ធម្មបាលនោះមកតែតែគ្រប់អនុវត្តតាមណាហើយ ធម៌មិនធ្វើឲ្យមនុស្សស្លាប់ពីក្មេងហ្នឹងមកភាពសង្ខេបមកមាន6ប្រការណាញាតិញោមទី1គឺប្រកោរបស់ព្រះបរមពុទ្ធសាសនាកាលនៅក្នុងកំណើតជាធម្មបាលទី2គឺជាន័យថាព្រះអង្គមិនប្រថុយណាពោលគឺមិនកុហកណាទី1គឺពួកយើងប្រព្រឹត្តធម៌ ពោលគឺមិនកុហកអញ្ញាតិញោមប្រព្រឹត្តធម៌រក្សាធម៌ប្រកាន់ពាក្យសច្ចៈហើយនិយាយដោយខ្លីថាទី1គឺមិនពោលពាក្យកុហកទី2ណាញាតិញោមទី2យ៉ាងម៉េចញាតិញោមទី2ស្ដាប់ធម៌របស់សត្វបរិសុទ្ធនេះជាហេតុនាំឲ្យពួកយើងមានអាយុវែងមិនស្លាប់ពីក្មេងទី3ឲ្យទៀនណាញាតិញោមពួកយើងតាំងចិត្តល្អកំពុងឲ្យទៀនក៏មានចិត្តល្អពោធិ៍ផង ណាពេលឲ្យទៀនរួចហើយរឹងរិតតែញ៉ាំចិត្តឲ្យត្រេកអរជ្រះថ្លានៅក្នុងការឲ្យទៀននេះជាហេតុនាំឲ្យពួកយើងមានអាយុវែងទី2ទី3ណាទី4ពួកយើងចិញ្ចឹមសមណៈព្រាហ្មណ៍ជួយឧបត្ថម្ភនៅបច្ច័យទាំងឡាយ4ដល់សមណៈព្រាហ្មណ៍អ្នកកំសត់ទុរគុណស្មោកជាចោអត់ទី7នេះជាហេតុនាំឲ្យពួកយើងមានអាយុវែងទី4ទី5ពួកយើងរក្សាសីល 5ពួកយើងរក្សាសីល 5ឬក៏ឧបោសថសីលសីល 5មានដូចជាទី1មិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសក្នុងកាមទាំងឡាយទី4មិននិយាយពាក្យកុហកទី5មិនផឹកនៅទឹកស្រវឹងគឺមិនសាកទឹកគ្រឿងញៀនអភិនកញ្ឆាយ៉ាម៉ាហេរ៉ូអ៊ីននៃកទីបំផ្លាញសុខភាពជាដើម ហើយសាល 5នឹងសង្ខេបមកគឺថាពួកយើងណាទាំងស្វាមីនិងភរិយាគឺរក្សាសាល់ដូចគ្នាចំណុចទី7ពួកយើងធ្វើអំពើល្អឬរឿយមិនខុញទ្រាំនៅអំពើល្អទេទោះបីមានអ្នកដទៃលើកឡើងថាអំពើល្អគ្មានប្រយោជន៍ក៏ដោយក៏ពួកយើងនៅតែធ្វើអំពើល្អសម្រាប់ខ្លួនឯងនិងអ្នកដទៃទៅក្នុងណាភពខាងមុខ ទី8ពួកយើងរក្សាអំពើល្អជានិច្ចណាញាតិញោមរក្សាអំពើល្អជានិច្ចទី9បុគ្គលប្រព្រឹត្តធម៌ណាធម៌តែងតែរក្សាបុគ្គលនោះវិញនឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រមគុណនិយើងព្រះអង្គទ្រង់សំដែងនៅក្នុងណានិវេសនដ្ឋាននៅក្នុងរាជដំណាក់របស់ព្រះបិតារបស់ព្រះអង្គគឺព្រះបាទ
Na sụt thốt đàn em mà hà riêng đàn bỏ ông từ phong phút tầm bày đàn nâng. Đại lương lá ngọc bị thó nông ơi. Nhưng dương ảnh dương quên mình sẽ làm bị mê. Hay sắp ngay nâng khơi nhạc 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 nhạc. Mê cho mê nhờ lâu nâng sẽ làm cháu nâ. Đã đòi cháu nâng cứ sọt xó chú nằm nào sọt khả mạng. Đói sáng mê nhờ lâu nâng sẽ đây cậu mạt bê. Ông chỉ vật vụ nâu nâng. Mình cử rút bắp cháu ra cho sạc cửa như là phiên cánh trái dù khẩy. Mình cử rút bắp cháu ra cho chinh mà tô. Lươn phê chân tới châu lan, nẹt lăng miên lan, an lan thông nhân tức. Bao cái thức ba kê bông ai. Ngọc chọc cũng chọc cho bạn ấy chân tận. Nâng, ai dù khẩy mong dù lưu nên dịch đây có mát. Mình cử rút bắp. Mình cử rút bắp rốt. Mình cử rút bắp bạc phụt thật giác sân này. Xôn ôm, bạc phụt, nâng xôn ôm phụt.